ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំនឹងមកបង្ហាញបងប្អូនពីរបៀបធ្វើសំឡងកកោរបស់ខ្មែរយើងចាសំឡងកកោនេះដែរគឺមានរសជាតិឆ្ងាញ់មែនទែនបងប្អូនថ្ងៃនេះនឹងខ្ញុំបានមកធ្វើសំឡងដោយខ្លួនឯងទេគឺម៉ាក់ខ្មែររបស់នឹងខ្ញុំជាអ្នកធ្វើហើយនឹងខ្ញុំក៏ចង់ចែករំលែកដល់បងប្អូនទាំងអស់គ្នាពីការធ្វើម្ហូបរបស់ម៉ាក់ខ្មែររបស់ខ្ញុំផងដែរ ឥឡូវខ្ញុំអោយបងប្អូនរងចាំយូរយើងមកមើលពីវិធីធ្វើទាំងអនខ្នាយើងត្រូវដាក់ឆ្នាំងហើយដាក់ប្រេងឆាចូលបន្តិចហើយដាក់ប្រហុកចូលចំនួនមួយស្លាបព្រាយើងចិញ្ច្រាំឲ្យម៉ត់ណាប្រហុកស្អាតហើយលាញឲ្យឆ្ងុយបន្ទាប់មកក៏យើងត្រូវដាក់គ្រឿងបុករបស់យើងចូលគ្រឿងកលស្លក្រៃ ចាហើយលីងវាឆ្ងុយយើងដាក់ម្សៅរមៀតកន្លះស្លាបព្រាកាហ្វេម្សៅម្ទេសនោះកន្លះស្លាបព្រាកាហ្វេដូចគ្នាដើម្បីឲ្យមានពណ៌ស្អាតហើយបន្ទាប់ពីលីងឆ្ងុយហើយយើងចាក់សាច់ໝອນចំនួនកន្លះគីឡូចានេះខ្ញុំប្រើសាច់ໝອນណាចំនួនកន្លះគីឡូហើយយើងលីងវាឆ្ងុយណាបងប្អូនឆាបឲ្យឆ្ងុយទៅបន្ទាប់មកនឹងខ្ញុំបន្ថែមនៅទឹកបន្តិច ចាំបីកំអួយសាច់របស់យើងខ្លោចបាតឆ្នាំងណាបងប្អូនចា៎ហើយបន្តមកនេះខ្ញុំគ្របចំនួន3នាទីសិនហើយយើងចាប់ដើមត្រឡប់វាឡើងចោចទៀតទៅហើយយើងបន្ថែមនៅគ្រឿងបិចេញមួយស្លាបព្រាកាហ្វេបន្តមកទៀតនោះអំបិលកន្លះស្លាបព្រាកាហ្វេចា៎បងប្អូនកុំដាក់ច្រើនពេកណាសម្លកកូកូនេះបើសិនជាប្រៃពេកគឺអត់ឆ្ងាញ់ទេបងប្អូនគឺយើងយកមកល្មមចា៎ហើយបន្តមកទៀតគឺយើងមានបន្លែដូចជាជែកការ៉ុត ស្ប៉ៃតូចតូចជាមួយនឹងលហុងបន្តិចចាជាមួយនឹងត្រពវែងផងដែរគឺនឹងខ្ញុំអត់មានលពៅឲ្យបងប្អូននឹងខ្ញុំទៅរកអត់បានណាចាអញ្ចឹងឯងនឹងខ្ញុំមានបន្លែអីនឹងខ្ញុំដាក់បន្លែហ្នឹងទៅតាមតំបានរបស់បងប្អូនដែលមានបន្លែឲ្យក៏យើងអាចច្នៃធ្វើជាសម្លកកោបានដែរបងប្អូនឲ្យតែមានរសជាតិឆ្ងាញ់ចាស្រេចតយើងដាក់ទេចាបងប្អូនបន្តពីយើងគោបន្លែយើងបានសពល្អហើយរឹងតន់បន្តិចហើយណា យើងធ្វើការក្របចំនួន3នាទីសិនទៅដើម្បីឲ្យបន្លាយយើងនឹងតន្ទបន្ទាប់ពី3នាទីក្រោយមកយើងធ្វើការដាក់អង្កលិញបងប្អូនចូលចិត្តបងប្អូនដាក់ច្រើនបើបងប្អូនអត់ចូលចិត្តបងប្អូនដាក់តិចបានចា៎ហើយចំណាយសម្លល្អនេះដែរគឺដាក់ប៉ុននេះខ្ញុំកាត់ស្លॉកាត់ដាក់អង្កលិញមុនបែបហ្នឹងណាប៉ុន្តែគឺឆ្ងាញ់ណាបងប្អូនចា៎ហើយបន្តមកទៀតហ្នឹងគឺយើងគោបន្លែរបស់យើងឲ្យបានសពល្អ បបតអំពីកោបានសាប់ល្អហើយធ្វើការចាក់ទឹកបងប្អូនយើងចាក់ទឹករហូតដល់យើងចង់បានទៅថាយើងចង់បានទឹកប៉ុណ្ណាបងប្អូនចាយើងចាក់មួយលមមចឹងទៅហើយយើងកោយសាប់គឺថាសំឡងកោនេះគឺយើងកោររហូតតែម្ដងបងប្អូនចឹងទៅបក្កែហៅថាសំឡងកោកោមែនចាបងប្អូនបន្តមកគឺយើងធ្វើការក្របចំនួន5ទៅ6នាទីសិនទៅដើម្បីឲ្យมันលាយយើងនោះស្អិនណាបងប្អូនបន្តមកគឺយើងថែមម្សៅសុមន់កន្លាស្លាប់ព្រាកាហ្វេ សំណ loan នេះដែរគឺមុខរបស់ខ្ញុំគាត់អាចបានប្រើស្ករទេបងប្អូនបើបងប្អូនចង់ប្រើស្ករក៏បានដែរប៉ុន្តែគាត់អាចបានដាក់ទេចា៎ហើយបន្ទាប់មកយើងកෝអីសតបន្ទាប់ពីបន្លែរបស់យើងឆ្អិនហ្នឹងគឺយើងដាក់ដើមស្ពៃពួយលេងនេះចូលគឺដើមអេពីណាចា៎គឺនឹងខ្ញុំអត់មានម្រុំហ្នឹងបងប្អូនចា៎បើបងប្អូនមានបងប្អូនដាក់ទៅតែនៅនេះពិបាករកអញ្ចឹងហើយអាចបានដាក់ទេ ចា៎ហើយពេលយើងដាក់បលាយយើងហើយក៏យើងអាចបတ်ភ្លើងទៅបងប្អូនកុំអោយបលាយយើងនោះរលួយពេកហើយបងប្អូនផ្លក់តាមចំណងចំនួនចិត្តទៅគឺសម្លរបស់យើងគឺឆ្អិនបានរួចរាល់ហើយបងប្អូនក៏យើងធ្វើការដោះដាក់ចានហ្នឹងណាចាគឺរសជាតិឆ្ងាញ់មែនតើបងប្អូនបងប្អូនសាកធ្វើទាំងអស់គ្នាយើងឆ្នៃបលាយអីដែលយើងមានទៅសង្ឃឹមថាបងប្អូននឹងពេញចិត្តនៅវីដេអូមួយនេះផងដែរបងប្អូនកុំភ្លេចជួយ Like Page ឲ្យនាងខ្ញុំម្នាក់មួយផង ហើយនឹងខ្ញុំក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលទស្សនាវីដេអូរបស់នឹងខ្ញុំតាំងពីដើមរហូតដល់ចប់នឹងខ្ញុំសូមអរគុណសូមជម្រាបលា